បាន ដល់ទីណាកន្លែងណាក៏នៅតែបំអាចបំភ្លេចគុណ7មករាបានដែរខ្សែទឹកខាងក្នុងទូកគូទី33អន្ត្រីសែនជ័យព្រែកសំរោងតាខ្មៅខេត្តកដាលចាឯកសណ្ឋានពណ៌ដូចគ្នាចាបៃតងដូចគ្នាឯនាងតាវតីសែនមានជ័យព្រៃកលវីអែមចាថ្មកសុំទោសថ្មកលវីអែមកដាលនាងតាវតីសែនមានជ័យកំពុងតែបោះពួយបន្តិចម្ដងឃើញថាមានព្រៀបខ្សែទឹកខាងក្រៅចាមានព្រៀបហ្នឹងក៏មិនច្រើនដែរបន្តិចបន្តួចតែប៉ុណ្ណោះទេត្រឹមតាមកគាស់ទំពក់អាចខ្សែទឹកខាងក្នុងអន្ត្រីសែនជ័យហ្នឹងស្ដារលទ្ធភាពបានវិញព្រោះថាឈ្នះប្រប៉ុនប្រប៉ុនហ្នឹងហើយទីព្រាត់នៅសល់ប្រមាណ100ម៉ែត្រទៀតណោះចាអាចអាចថាបច្ចេកទេសអន្ត្រីសែនជ័យហ្នឹងបានផ្លាស់ប្ដូរភ្លាមភ្លាមមកតាន់ចាតាន់នាងតាតាវតីសែនមានជ័យថ្មគោលវីអែមតែមើលទៅបែបមិនអាចទេទីព្រាត់កាន់តែឃើញមែនតែនចាទីព្រាត់កាន់កាន់តែកាន់តែមើលឃើញចិត្តមែនតែនដល់ទីជាស្ថាពរមួយគាស់ទំពក់ចានាងតាវតីនាងតាវតីសែនមានជ័យថ្ម